លោកបឺតសម្រេចរួមជាមួយនឹងកញ្ញាច័ន្ទសូរីតានៅតែជាដៃគូដ៏ស័ក្តិសមនៅក្នុងការបកស្រាយបទចម្រៀងមរតកដើមឆ្លើយឆ្លងនេះបើយោងទៅតាមការបញ្ចេញមតិពីសំណាក់ប្រិយមិត្តទស្សនិកជន។ សុភត្រា Express បញ្ញាទៅក្រៅប្រទេសឆាប់រហ័សជំនាញនៅក្នុងការវិចខ្ចប់បញ្ញារហ័សទៅកាន់ប្រទេសកូរ៉េនិងប្រទេសជប៉ុនក្នុងតម្លៃ1គីឡូត្រឹមតែ7ដុល្លារតែប៉ុណ្ណោះ។ លោកបឺតសម្រេចរួមជាមួយនឹងកញ្ញាច័ន្ទសូរីតានៅតែជាដៃគូចម្រៀងដ៏ស័ក្តិសមមួយនៅក្នុងការបកស្រាយបទចម្រៀងឆ្លើយឆ្លងមរតកដើមនេះបើយោងទៅតាមការបញ្ចេញមតិពីសំណាក់ប្រិយមិត្តទស្សនិកជនដែលជាអ្នកគាំទ្រអ្នកទាំងពីរ។ កាលពីពេលកន្លងទៅលោកបឺតសម្រេចរួមជាមួយនឹងកញ្ញាច័ន្ទសូរីតាធ្លាប់បានបកស្រាយឡើងវិញនៅបទចម្រៀងមរតកដើមឆ្លើយឆ្លងជាច្រើនបទហើយគ្រប់បទដែលអ្នកទាំងពីរធ្វើការបកស្រាយរួមគ្នាតែងតែទទួលបានការគាំទ្រពីសំណាក់ប្រិយមិត្តទស្សនិកជនយ៉ាងច្រើនជាពិសេសទៀតនោះគឺបទចម្រៀងមួយបទដែលអ្នកទាំងពីរបានបកស្រាយរួមគ្នាកាលពីប្រមាណជា2ឆ្នាំមុនដែលបទចម្រៀងមរតកដើមនោះមានចំណងជើងថាបងពិតជាកំឡោះដែលជាការបកស្រាយរួមគ្នាដោយលោកបឺតសម្រេចរួមជាមួយនឹងកញ្ញាច័ន្ទសូរីតាមកទល់នឹងពេលនេះត្រូវបានប្រិយមិត្តទស្សនិកជនចូលទៅទស្សនារហូតទៅដល់ 1.1 លាន view ហើយនេះគឺជាបទចម្រៀងទី1នៅក្នុងចំណោមបទចម្រៀងជាច្រើនដែលអ្នកទាំងពីរបានចាប់ដៃគូគ្នាបកស្រាយបទចម្រៀងត្រូវបានប្រិយមិត្តទស្សនិកជនចូលទៅទស្សនាច្រើនជាងគេបង្អស់។ ថ្មីៗនេះផងដែរលោកបឺតសម្រេចរួមជាមួយនឹងកញ្ញាច័ន្ទសូរីតាក៏ទើបតែនឹងបកស្រាយបទចម្រៀងមរតកដើមរួមគ្នាមួយបទទៀតដែលមានចំណងជើងថាស្រីណាហ៊ានវាយស្រីនោះគូខ្ញុំដែលម្ចាស់សំនៀងដើមគឺជាការបកស្រាយដោយលោកអធិរាជសម្លេងមាសស៊ិនស៊ីសមុទ្ររួមជាមួយនឹងរាជនីសម្លេងមាសរស់ស្រីសុធា។ តាមរយៈការលើកយកនៅបទចម្រៀងមរតកដើមដែលមានចំណងជើងថាស្រីណាហ៊ានវាយស្រីនោះគូខ្ញុំយកមកធ្វើការបកស្រាយឡើងវិញពីសំណាក់លោកបឺតសម្រេចរួមជាមួយនឹងកញ្ញាច័ន្ទសូរីតាក៏ត្រូវបានប្រិយមិត្តទស្សនិកជនដែលជាអ្នកគាំទ្របានចូលទៅបញ្ចេញមតិនិងចំណាប់អារម្មណ៍នៅខាងក្រោមវីដេអូចម្រៀងថាពីរោះណាស់ស្រឡាញ់អ្នកទាំងពីរ។ ប្រិយមិត្តបន្ទាប់ក៏បានបញ្ចេញមតិថាពីរោះណាស់អាយដលទាំងពីរ។ ប្រិយមិត្តបន្ទាប់ក៏បានបញ្ចេញមតិថាបងសម្រេចខ្ញុំសូមបទមេឃអើយជួយផងសំនៀងដើមលោកតាស៊ិនស៊ីសមុទ្រនិងលោកយាយរស់ស្រីសុធាអរគុណទុកជាមុនអាយដល។ ប្រិយមិត្តចុងក្រោយក៏បានបញ្ចេញមតិថាពិតជាពីរោះណាស់ប្អូនប្រុសនិងក្មួយស្រីបងគាំទ្រជានិច្ច។ បាទទាំងអស់នេះគឺជាការបញ្ចេញមតិនិងចំណាប់អារម្មណ៍ពីសំណាក់ប្រិយមិត្តទស្សនិកជនដែលជាអ្នកគាំទ្រលោកបឺតសម្រេចក៏ដូចជាប្រិយមិត្តទស្សនិកជនដែលជាអ្នកគាំទ្រកញ្ញាច័ន្ទសូរីតាក្រោយពីបានស្ដាប់នៅការបកស្រាយឡើងវិញនៅបទចម្រៀងមរតកដើមដែលមានចំណងជើងថាស្រីណាហ៊ានវាយស្រីនោះគូខ្ញុំដែលម្ចាស់សំនៀងដើមគឺជាការបកស្រាយដោយលោកអធិរាជសម្លេងមាសស៊ិនស៊ីសមុទ្ររួមជាមួយនឹងរាជនីសម្លេងមាសរស់ស្រីសុធានិងត្រូវបានលើកយកមកបកស្រាយឡើងវិញដោយលោកបឺតសម្រេចរួមជាមួយនឹងកញ្ញាច័ន្ទសូរីតា។ បាទដូច្នេះសង្ឃឹមថាលោកបឺតសម្រេចរួមជាមួយនឹងកញ្ញាច័ន្ទសូរីតានឹងពំនាំយកនៅបទចម្រៀងថ្មីៗបន្តទៀតយកមកបកស្រាយដើម្បីបម្រើជាចំណីអារម្មណ៍សម្រាប់ប្រិយមិត្តទស្សនិកជនដែលជាអ្នកគាំទ្រអ្នកទាំងពីរបន្តទៀតនាពេលខាងមុខ។ អរគុណប្រិយមិត្តទស្សនិកជនចំពោះការតាមដានទស្សនាសង្ឃឹមថាប្រិយមិត្តទស្សនិកជននឹងរីករាយនៅវីដេអូមួយនេះហើយយើងនឹងវិលមកជួបគ្នាវិញសាជាថ្មីម្ដងទៀតនៅវីដេអូបន្ទាប់សូមអរគុណប្រិយមិត្ត។